ជំរាបសួរបងប្អូនទាំងអស់គ្នាក្នុងវីដេអូនេះខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នាពីរបៀបនៃការបង្កើតវីដេអូបែប viral ហ្នឹងហើយដើម្បីយើងបង្ហោះជូននៅក្នុង YouTube Short បង្ហោះជូននៅក្នុង TikTok Instagram ឬក៏ Facebook Reel ហ្នឹងហើយដែលជាប្រភេទវីដេអូ viral ដែលកំពុងតែពេញនិយមមែនទែនដែលយើងបង្ហោះជូននៅក្នុង YouTube Short ហ្នឹងហើយឥឡូវនេះពេញនិយមគេកំពុងតែប្រើប្រាស់ច្រើនមែនទែនដោយប្រើប្រាស់ជាមួយនឹង AI ខ្ញុំសង្ឃឹមថាបងប្អូនមួយចំនួនគឺបានស្គាល់ហើយតើតើទៅនឹងប្រភេទវីដេអូបែបហ្នឹងហើយបងប្អូនមួយចំនួនទៀតកំពុងតែស្វែងរកវិធីសាស្ត្រក្នុងការបង្កើតវាអូខេអញ្ចឹងយើងមានវិធីសាស្ត្រដើម្បីឲ្យ AI ជួយរៀបចំវីដេអូបែប viral ឲ្យយើងឃើញទេសិតតែលៀន view ស្អម view ហ្មងអញ្ចឹងណាអញ្ចឹងចំណុចទី1ដែលបងប្អូនត្រូវតែចាប់ផ្ដើមដំបូងគឺយើងត្រូវការ generate image មួយសិនដើម្បីយើងយកទៅប្រើប្រាស់នៅក្នុងវីដេអូរបស់យើងហើយតើតើទៅនឹង image បងប្អូនធ្វើម៉េចឲ្យត្រូវជាមួយនឹងប្រធានបទបងប្អូនចង់បានអីបងប្អូនសរសេរនឹងអញ្ចឹងណាឧទាហរណ៍ខ្ញុំសរសេរបែបនេះបងប្អូនអាចសរសេរតាមខ្ញុំក៏បានឬក៏បងប្អូនអាចមានអីដែលអញ្ចឹងបងប្អូនអាចមាន script ផ្សេងធ្វើម៉េចឲ្យត្រូវជាមួយនឹងប្រធានបទត្រូវជាមួយនឹងវីដេអូប្រភេទវីដេអូរបស់បងប្អូនហើយសម្រាប់ខ្ញុំគឺបង្ហាញបងប្អូនទាំងអស់គ្នាដើម្បីជាការឧទាហរណ៍អញ្ចឹងណាអូខេយើងបន្តមកយើងចុច generate អូខេបងប្អូនយើងឲ្យ website Leonardo បាន generate នៅរូបភាពរបស់យើងរួចរាល់អស់ហើយហ្នឹងហើយសស្អាតម្យ៉ាងដែរប្លែកបងប្អូនប្លែកហ្នឹងហើយអញ្ចឹងបងប្អូនស្រឡាញ់រូបភាពណាមួយគឺបងប្អូនជ្រើសរើសរូបភាពហ្នឹងមកអញ្ចឹងសម្រាប់ខ្ញុំជាក់ស្ដែងដូចជារូបភាពមួយនេះដែលទំនងដែរបងប្អូនណាខ្ញុំយករូបភាពនេះយកមកប្រើប្រាស់អូខេអញ្ចឹងតោះមកយើងចុចពាក្យថា download អញ្ចឹងជំហានបន្ទាប់គឺយើងចូល website bug.google ដើម្បីឲ្យ AI រៀបចំនៅ script របស់យើងជាក់ស្ដែងគឺខ្ញុំសរសេរបែបនេះដើម្បីឲ្យ AI រៀបចំ script របស់យើងវាបានរៀបចំ script របស់ខ្ញុំរួចរាល់អស់ហើយហ្នឹងហើយដើម្បីយើងយកទៅបង្កើតនៅសំឡេងអញ្ចឹងណាចំណុចបន្ទាប់គឺបងប្អូនចូល website Evelyn Lab ដើម្បីធ្វើការ convert ពីអក្សរទៅជាសំឡេង audio អញ្ចឹងបងប្អូនចូលចុចលើ website នេះមកអូខេបន្តមកគឺបងប្អូនផាស script ចូលនៅក្នុងប្រអប់កន្លែង text នេះមកជាខ្ញុំបានរៀបចំ script រួចរាល់អូខេតែមកយើងផាសចូលមកកន្លែងនេះអញ្ចឹងកន្លែង setting គឺសម្រាប់កំណត់នៅប្រភេទសំឡេងយើងបងប្អូនជ្រើសរើសសំឡេងណាមួយដែលបងប្អូនចង់បានដែលជាប្រភេទនារីណាហ្នឹងហើយអញ្ចឹងយើងមើលខ្ញុំគិតថាយកLED ទៅបន្តមកគឺបងប្អូនចុច generate មកអញ្ចឹងបងប្អូនរងចាំបន្តិចមកវាកំពុងតែ generate សំឡេងឲ្យយើងអញ្ចឹងណាបងប្អូនអូខេបងប្អូនអញ្ចឹងវាបាន generate នៅសំឡេងឲ្យយើងរួចរាល់អស់ហើយបន្តមកគឺបងប្អូនចុចកន្លែង download នេះមកអូខេយើង download ចប់ហើយ Hello, I am Rotha Tube. ចំណុចបន្ទាប់គឺយើងប្រើប្រាស់ជាមួយនឹង website DID ដើម្បីយើងធ្វើការបង្កើតនៅចលនាឬក៏ animate ទៅលើរូបភាពរបស់យើងហ្នឹងហើយខ្ញុំសង្ឃឹមថាបងប្អូនភាគច្រើនគឺស្គាល់ website DID ហើយហ្នឹងហើយអញ្ចឹងជំនាញដំបូងគឺបងប្អូនធ្វើការ sign up សិនជាបងប្អូនចុចកន្លែង guest នេះតមកបងប្អូនយកពាក្យថា login ឬក៏ sign up តមកយើង sign up ជាមួយនឹង Google មកដល់ត្រង់ចំណុចនេះគឺបងប្អូនចុច create video អញ្ចឹងមកដល់ត្រង់ចំណុចនេះគឺយើង upload រូបភាពរបស់យើងចូលមកយើងចុចកន្លែង add នេះតមកយើងយករូបភាពរបស់យើងមកអូខេយើង upload បានរួចរាល់បន្តមកអញ្ចឹងបងប្អូនកន្លែងមកមើលផ្នែកខាងស្ដាំគេមាន script ហើយនិង audio ហ្នឹងហើយជាកន្លែងមួយសម្រាប់ឲ្យបងប្អូនធ្វើការដាក់ script ឬក៏សំឡេងដើម្បីឲ្យ AI ឬក៏រូបភាពរបស់យើងហ្នឹងគឺនិយាយតាមសំឡេងរបស់យើងអញ្ចឹងណាដោយហេតុដែលយើងមានសំឡេងរួចរាល់ហើយដែលយើងបាន generate មិញហ្នឹងអញ្ចឹងបងប្អូនយើងធ្វើការ upload សំឡេងរបស់យើងមកអូខេយើងយកសំឡេងរបស់យើងមកអូខេយើងសំឡេងរបស់យើងគឺបាន upload រួចរាល់ជំហានបន្ទាប់គឺបងប្អូនធ្វើការ generate វីដេអូបន្តមកគឺបងប្អូនចុចពាក្យថា generate អូខេបងប្អូនយើងវាបាន generate ឲ្យយើងរួចរាល់ហើយបន្តមកយើង download នៅវីដេអូចេញយើងចុច download ឡើងនេះមកអូខេបងប្អូនអញ្ចឹងយើងបាន download នៅវីដេអូរបស់យើងរួចរាល់អស់ហើយអញ្ចឹងជំហានបន្ទាប់គឺយើងធ្វើការដាក់ caption ទៅលើវីដេអូរបស់យើងអញ្ចឹងយើងប្រើប្រាស់ជាមួយនឹងកម្មវិធី CapCut ដើម្បីធ្វើការបង្កើត caption ឲ្យយើងអញ្ចឹងណាអញ្ចឹងបងប្អូនអាចប្រើប្រាស់កម្មវិធីមួយណាក៏បានដែរអាស្រ័យទៅលើបងប្អូនទាំងអស់គ្នាទេ
ប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំយក CapCut មកបង្ហាញបងប្អូនទាំងគ្នាដើម្បីធ្វើការបង្កើត caption ទៅលើវីដេអូរបស់យើងអញ្ចឹងណាយើងចុច import មកអញ្ចឹងយើង import វីដេអូរបស់យើងចូលមកអូខេជំហានបន្ទាប់គឺបងប្អូនធ្វើការកន្លែង text នេះចុចទៅលើកន្លែង text នេះបន្ទាប់មកគឺបងប្អូនយកពាក្យថា auto caption កន្លែងនេះគឺបងប្អូនយកភាសាអង់គ្លេសបើសិនបើបងប្អូនវាជ្រើសរើសភាសាផ្សេងគឺបងប្អូនយកភាសាអង់គ្លេសនឹងមកបន្ទាប់មកបងប្អូនយក clear current subtitle នេះមកបន្ទាប់មកបងប្អូនយកពាក្យថា create យើងបងប្អូនរងចាំបន្តិចមកវាកំពុងតែរៀបចំឲ្យយើងហើយអូខេបងប្អូនអញ្ចឹងវាបានរៀបចំនៅ caption ឲ្យយើងរួចរាល់អស់ហើយឃើញទេហ្នឹងហើយយើងខ្ញុំរៀបចំអក្សរឲ្យយើងឲ្យស្អាតតិចមកយើងឡើយនេះយើងដាក់ style អញ្ចឹងបងប្អូននៅកន្លែង text នេះគឺបងប្អូនធ្វើការជ្រើសរើស style អក្សររបស់យើងហ្នឹងហើយបងប្អូនចង់បាន style អក្សរបែបម៉េចក៏បានដែរហ្នឹងហើយនៅខាងក្រោមនេះឃើញទេចង់បានបែបនេះក៏បែបនេះឬក៏បែបនេះអាស្រ័យទៅលើបងប្អូនគ្នាទាំងអស់គ្នាទេឬក៏បងប្អូនចង់បានបែបនេះក៏បានដែរយ៉ាងអាស្រ័យទៅលើបងប្អូនទាំងអស់គ្នាអញ្ចឹងបន្តមកគឺយើងទៅដាក់ animation ទៅលើអក្សររបស់យើងបងប្អូនចុចកន្លែង animation នេះមកតមកបងប្អូនធ្វើការជ្រើសរើសនៅ animation ណាមួយដែលបងប្អូនចង់បានអូខេបងប្អូនខ្ញុំយក animation មួយនេះចុចលើនឹងមកអញ្ចឹងជំហានបន្តគឺបងប្អូនធ្វើការដក export ចេញតែម្ដងអូខេយើង export ចេញមកបន្តមកគឺបងប្អូនចុច export តែម្ដងបន្តមកគឺយើង upload វីដេអូរបស់យើងមិញគឺចូលទៅក្នុង YouTube យើងចុច select កន្លែងនេះបន្តមកយើងជ្រើសរើសវីដេអូរបស់យើងអូខេបងប្អូនយើង upload complete អស់ហើយបន្តមកយើងចុច next បន្តមកយើង next ទៀតមកបន្តមកគឺយើងចុច next ទៀតបន្តមកគឺយើងយក public អូខេយើងចុចវីដេអូយើងគឺ public អូខេរួចរាល់យើងបានវីដេអូ short មួយដើម្បីយើងបង្ហោះចូលក្នុង YouTube channel របស់យើងអូខេបងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំមានប៉ុណ្ណឹងដើម្បីមកបង្ហាញបងប្អូនទាំងអស់គ្នាហ្នឹងហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចធ្វើបានទាំងអស់គ្នាអរគុណគ្រប់លាជួបគ្នានៅវីដេអូក្រោយ